បាទជំរាបសួរបងប្អូនអតិថិជនចាស់ថ្មីទាំងអស់គ្នាបាទនេះគឺជាបាទផ្ទះរបស់បងស្រីនៅខាងខេត្តបាត់ដំបងដែលគាត់បានបាទជាវនៅប្រភេទសង្ស័យគៀបស្នោបាទមានទាំងដំបូលមានទាំងជញ្ជាំងបាទយកទៅធ្វើបាទគេហដ្ឋានថ្មីរបស់គាត់ខ្ទង់ប្រហែលជាមួយខែមុនឥឡូវគឺគាត់បានធ្វើរួចហើយបងប្អូនណាហើយតាមការសួរនាំបាទពីក្រុមការងារបាទខាងសង្ស័យគៀបស្នោទៅលើបាទបងស្រីគឺបងស្រីថាពិតជាបាទតិចស្រួលណាស់រស់នៅបាទតិចជាងផ្ទះថ្មទៀតហើយងាយស្រួលតម្លើងអស់លុយបាទតិចហើយងាយស្រួលបាទលឿនទៀតបងប្អូនណាហ្នឹងហើយបងប្អូននេះគឺគាត់ថតនៅក្នុងបាទគេហដ្ឋានថ្មីរបស់គាត់បាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការនៅប្រភេទសង្ស័យគៀបស្នោបាទយកទៅធ្វើបាទគេហដ្ឋានបាទខណ្ឌជាបន្ទប់ខណ្ឌទៅជាធ្វើជាដំបូលបាទដើម្បីងាយស្រួលក្នុងការរស់នៅតិចស្រួលបាទបងប្អូនអាចទំនាក់ទំនងមកខាងរោងចក្រយើងខ្ញុំបាទនេះបាទគឺគាត់ឆ្នៃគាត់ថាបាទផ្ទះរបស់គាត់ហ្នឹងគឺបាទធ្វើអស់លុយតិចទេប៉ុន្តែគឺស្អាតបាទអ្នកជំវិញហ្នឹងគឺគាត់បាទចង់បានគ្រប់គ្រប់ពីហើយនឹងមានកម្រងចង់ធ្វើបាទដូចគាត់ដែរបាទអឺបាត់ដំបងបាទឆ្ងាយពីខាងរោងចក្រយើងខ្ញុំមែនក៏ប៉ុន្តែយើងមានសេវាកម្មដឹកជញ្ជូនបាទទៅដល់25ខេត្តក្រុងបាទទៅដល់ណាក៏ដឹកទៅដល់ដែរបាទឲ្យតែបាទត្រូវថ្លៃជាមួយនឹងអ្នកដឹកបាទដែលជាម្ចាស់ឡានម្ចាស់លម៉អីផ្សេងៗហ្នឹងអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបាទអាច chat ចូល page ឬមួយក៏លេខទូរស័ព្ទនៅលើវីដេអូនេះបានបាទអរគុណច្រើន។